Hello បងប្អូនអរគ្នាជាពិសេសបងបងដែលជាម្ចាស់ការ៉ាស់ឡានម្ចាស់ការ៉ាស់លក់ឡាននៅស្រុកខ្មែរឡានព្រោះហើយទី2បងបងដែលកំពុងតែរកទិញឡានមួយគ្រឿងមួយគ្រឿងយករៀបចំជិះទី3បងបងដែលមានលុយអត់គ្រប់ចង់ទិញឡានបងរំលោះកុំអាតាណាស្ដាប់ខ្ញុំនិយាយសិនណាមើលវីដេអូនេះហើយចំណេញលុយទី1បងបងដែលជាម្ចាស់ការ៉ាស់ឡានការ៉ាស់លក់ឡានណាបងបងចង់បោះដុំឡានសាងពីខ្ញុំយកទៅលក់បន្តយករៀបចំលក់ខ្ញុំធានាឲ្យបងប្អូនណាបានតម្លៃទី1ពីខ្ញុំខ្ញុំមានក្រុមការងារ នាំចូលឡានពីអាមេរិកមកផ្ទាល់ផ្ទាល់ទី2បងប្អូនបានឡានស្អាតព្រោះឡានដើរទិញតាមផ្ទះផ្ទាល់ផ្ទាល់បងប្អូនណាដើរទិញតាមផ្ទះផ្ទាល់ផ្ទាល់ឡានស្អាតឡានអត់បុកឡានអត់ប៉ះបានយកមកលក់បើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនចាប់អារម្មណ៍ណាchat មកខ្ញុំខ្ញុំផ្ញើរូបផ្ញើវីដេអូឲ្យមើលពេលឡានមកដល់ស្រុកខ្មែរអត់ដូចរូបអត់ដូចពិនពាក្យបងប្អូនអត់យកខ្ញុំសងលុយវិញណាអានឹងចំណុចសំខាន់បងបងដែលទិញឡានមួយគ្រឿងមួយគ្រឿងដូចគ្នា chat មកខ្ញុំផ្ញើរូបផ្ញើវីដេអូឲ្យមើលពេលឡានមកដល់ស្រុកខ្មែរអត់ដូចរូបអត់ដូចវីដេអូដកលុយវិញចុះ ទី3បងបងដែលកំពុងតែចង់ទិញឡានជិះតែលុយអត់គ្រប់ចង់បង់រំលោះអត់លុយចូលរួមមុនក៏ទិញបានខូច CBC ក៏ទិញបានបងមួយខែត្រឹមតែ200ទៅ300ដុល្លារទេបងប្អូនណាបងមួយខែត្រឹម200ទៅ300ដុល្លារទេបងប្អូនអាចដកឡានជិះបានឯកសារងាយងាយមានតែអត្តញ្ញាណបានមួយការងារមួយច្បាស់លាស់បងប្អូនអាចដកឡានជិះបានហើយអញ្ចឹងបញ្ជាក់មកវិញបងប្អូនយើងបោះដុំចាប់ពី5គ្រឿងឡើងទៅ5គ្រឿងឡើងទៅខ្ញុំមានតម្លៃពិសេសជូនបងបងដែលជាម្ចាស់ការ៉ាស់ឡានលក់នៅក្នុងប្រទេសកម្ពុជាណាអញ្ចឹងវីដេអូនេះបើសិនជាបងប្អូនមានចម្ងល់ chat មកខ្ញុំមក Telegram ពូការ៉េ3ឬក៏ chat ចូល page ខ្ញុំអរគុណ។